ngày nay dương nâng đi về âm pi chung status sai chiêm nơi cuộc báo đài ông lấy cái hai ta stroke bóng chấm sôm thua sang sai cái đây sang khai chung nói chung khan sung khan rồi mà dương nâng đi về ai bàn có bọc bài stroke nâng cứ thả mau pi pi ban này thà cà vây bờ ha đòi âm bờ hằng sa nà mùi bây giờ vô tụ bóng cái nhung mà vây cái có ở đua tới nướng cứ stroke ấy hai cái máy giống bị đám khi tụm lọp hai thà chừng người đại sơ sai chiêm trong cuộc bà cà prà phía đại sơ sai chiêm nướng mình trời thế mà bị pru vía mình men mà bị đại sơ sai chiêm đi cứ thà vì ai đại sơ sai chiêm chẳng men còn tại ពីច្រើនគឺថាវាមកពីកកនៅក្នុងសរសៃឈាមទៅវិញទេហើយការកកក្នុងសរសៃឈាមហ្នឹងវាធ្វើឲ្យខ្វះចរន្តឈាមរត់ទៅដល់ខួរក្បាលហើយធ្វើឲ្យសាច់របស់ខួរក្បាលហ្នឹងវាមិនអាចមានដំណើរធម្មតាបានជួនកាលរហូតដល់រលួយទៅហ្នឹងគឺចំណុចទី 1 ដើម្បី កុំឲ្យ ខកខាន ទស្សនា វីដេអូ ថ្មីៗ សូម ចុច Subscribe រួច ហើយ ចុច លើ រូប បណ្ដឹង ចំណុចទី 2 យើង ត្រូវ ដឹង ថា stroke នោះ វា មាន 2 យ៉ាង មួយ យ៉ាង គឺ ថា ដោយ សារ វា ខ្វះ ឈាម ដោយ សារ វា ស្ទះ សរសៃ ធំ នោះ ភាគ ច្រើន គឺ មក ពី អញ្ចឹង ហើយ ទី 2 គឺ ថា ការ បែក ធ្លាយ សរសៃ ឈាម គេ ហៅ ថា hemorrhagic stroke nung ka chiem da thlie chein mao nung vi ko tau vi sangkat te loe sai chiem thveu oi charan chiem nung chos nung keu tha phnai ti 2 ti 3 chomnoy ti 3 keu tha ampi hanipay hanipay keu tha mien charan chieng ke keu ayu jeung ka na jeung luk leu pi 55 chnam tau hai ka na leu sampiet chiem hai chuek barai chuek barai kỳ rộp tôi khuyên ta nơi sọc khoai nâng thì ra nó cứ ta tệ tông nâng lưu xâm phía chiếm hay nâng chuộng bà rầy phát ra có chẳng có việc miền bà nhà đấy tệ tông mới chết cứ cholesterol hay nâng tức nôn bà em chậm nói tì buôn tầm khán cứ tha rốt xanh nhà để dương trở đắng cứ tha tì mối cứ tha vì ai thừa việc việc mục đòi xa sao sạch đông nâng nông mục nâng vì thừa ai thật lạc phần này mà chỉ yến rồi coi việc mọt ទី 2 គឺ ថា វា ឲ្យ ដៃ មក ជាង នឹង វា ខ្សោយ លើក វា មិន រួច គឺ ថា ធ្លាក់ ទៅ រមង ទី 3 គឺ និយាយ មក ឡឡ នឹង ជា រោគ សញ្ញា ចំណុច ទី 5 ចំណុច ទី 5 ដែល សំខាន់ គឺ ថា មាន លក្ខណៈ ម្យ៉ាង គេ ហៅ ថា TIA Transient Ischemic Attack ឬ ក៏ Pre-stroke នឹង ជា លក្ខណៈ ដែល ខ្វះ ចរន្ត ឈាម ក្នុង មួយ រយៈ ខ្លី ហើយ មួយ រយៈ ខ្លី ប៉ុន្តែ វា ត្រឡប់ មក វិញ បាន នេះ ជា លក្ខណៈ សំខាន់ ណាស់ ពី ព្រោះ ជា លក្ខណៈ ដែល ប្រមាន ឲ្យ យើង ដឹង ជា មុន ហើយ ដែល យើង អាច ធ្វើ អ្វី មួយ ដើម្បី នឹង ការពារ កុំ ឲ្យ យើង មាន ជំងឺ stroke នឹង បាន ចំណុច ទី 6 គឺ ក្នុង រឿង តាក់ទង នឹង ជំងឺ នេះ គឺ ថា សំខាន់ បំផុត ត្រូវ ទៅ ដល់ ពេទ្យ ទៅ ឲ្យ ពេទ្យ គេ ព្យាបាល ភ្លាម ភ្លាម សំខាន់ ណាស់ ក្នុង រយៈ 3 ពី 3 ទៅ 4 ម៉ោង ដំបូង ទៅ 3 ទៅ 4 ឬ ក៏ 6 ម៉ោង ដំបូង ហ្នឹង សំខាន់ ណាស់ ជា ពិសេស បើ ថា នៅ ខ្ញុំ មិន ដឹង នៅ ស្រុក ខ្មែរ តើ មាន កន្លែង ហ្នឹង ឬ ក៏ គ្មាន ប៉ុន្តែ នៅ ស្រុក អ្នក ដែល រស់ នៅ ស្រុក អាមេរិក គឺ មាន តែ ពិសេស របស់ គេ គេ ថា គេ អាច ជួយ យើង បាន បើ យើង ទៅ ដល់ ពេទ្យ ក្នុង រយៈ ពេល ដំបូង ប៉ុត យ៉ាង យូរ ប៉ុត 3 4 ទៅ 6 ម៉ោង យ៉ាង យូរ ប៉ុត 6 ម៉ោង ក្នុង រយៈ ហ្នឹង គឺ ជា រយៈ សំខាន់ ណាស់ ពី ព្រោះ ជា រយៈ ដែល គេ អាច ជួយ យើង បាន ហើយ គេ អាច ធ្វើ ឲ្យ លក្ខណៈ ហ្នឹង កុំ ឲ្យ ជ្រុល ដំណើរ កុំ ឲ្យ ខូច សរសៃ ខួរ ក្បាល យើង បាន នេះ ជា ចំណុច សំខាន់ សំខាន់ ដែល យើង នឹង យក មក បរិយាយ ហើយ ក្បោះ ក្បាយ បន្ត ទៅ ទៀត បើសិន ជា មិន ទាន់ មាន សំណួរ បាន ចាស លោក ប្រចាំ បណ្ឌិត ឯ សារ តែ ឥឡូវ នេះ យើង មាន ប្រិយមិត្ត របស់ យើង បាន ចូល រួម ចូល សួរ សំណួរ ហើយ គឺ លោក រិទ្ធ មក ពី ខាង តកៅ ចាស សូម ជម្រាប សួរ លោក រិទ្ធ ចា សូម ជួយ លោក រិទ្ធ បាទ បាទ ជួយ សួរ ជម្រាប សួរ ប្រិយមិត្ត ហៅ វីដេអូ ហេ ជម្រាប សួរ លោក បណ្ឌិត តាំង ឯ ខំ បាន ចា សូម ជួយ សំណួរ លោក ចា បាទ ខ្ញុំ ដាក់ សំណួរ
ta phụ phong đức hà về đang phụ phong khu của bà dân đó bà cháu với tinh rô phình nha dàng na màu đầm bầy ở dân đăng đá bà lô bình đất à cha tập phần đăng tế cha bà bà xong ọc con cha xong ọc con chùm nói tập bông phốt phị chán cứ tha dương ở đăng khu nè sẽ tập đua sản lập tập bông phị chán dương khơi nha miên nhẹ chùm riêng là bấy chmu nơi sau khoai mà nhẹ con ឆ្នាំ 2015 គាត់ដួលសន្លប់នៅក្នុងពេលមួយនោះហើយដល់ពេលគាត់ដឹងខ្លួនមកវិញគឺថាមកជាហៀងខ្លួនខ្លួនរបស់គាត់គឺអត់ដឹងអត់អាចមានកម្លាំងលើកបាននេះគឺភាគច្រើនចាស់អញ្ចឹងដែលខ្វាយយើងពីដើមគេហៅថាខ្យល់កខ្យល់កហើយខ្យល់កនោះវាមានអាចមកពី ជំងឺខ្វះសរសៃឈាមក្នុងខ្វះឈាមក្នុងគូក្បាលនឹងផងឬក៏អាចមកពីគាំងបេះដូងគឺថាដូចគ្នាប៉ុន្តែភាគច្រើនដែលខ្យល់កដែលខ្មែរយើងហៅខ្យល់កខ្យល់កនឹងច្រើនតែតកតងនឹងជំងឺខ្វះឈាមនៅក្នុងគូក្បាលនឹងឯងដែលខ្មែរយើងហៅថា អាចមានលក្ខណៈអាចយើងមានអាចធ្វើអ្វីបានដែរគេហៅថា TIA នេះជាចំណុចសំខាន់បើអ្នកណាមាន TIA ហ្នឹងគឺថាដូចជាមានសំណងហើយទីព្រោះជាព្រមានជាសញ្ញាព្រមានឲ្យយើងដឹងជាមុនហើយយើងអាចធ្វើអ្វីមួយដើម្បីធ្វើឲ្យជាបាន TIA ហ្នឹងគឺថា Transient Ischemic Attack ហ្នឹងគឺ រយៈខ្លីក្នុងរយៈ 5 នាទីទៅជាង 24 ម៉ោងអ្នកពេលលក្ខណៈនេះគឺថាដូចជាអ្នកដែល stroke នឹងឯងដែរមិនខុសគ្នាទេក៏ប៉ុន្តែគ្រាន់តែវាមិនមានរយៈយូរគឺថាក្នុងរយៈតិចជាង 5 មីនិត 5 នាទី គឺថាភ្លាមៗហ្នឹងលក្ខណៈធំបើគឺថាវាស្ពឹកនៅឬក៏ខ្សោយនៅលើមុខហើយទៅវាវាធ្លាក់ផ្នែកជាង បាក់ត្បូងផ្នែកហ្នឹងបើមិនរួចឬក៏វាវិកមាត់ហ្នឹងទីមួយហើយទី2គឺថាអ្នកហ្នឹងស្រាប់តែភ្លាមៗហ្នឹងវិញស្មារតីហើយនិយាយមកវាលលហើយគេនិយាយមកអ្នកហ្នឹងគាត់មិនយល់ហើយទី3គឺថាស្រាប់តែភ្លាមៗហ្នឹងស្រាប់តែមើលទៅអត់ឃើញវាស្វាងផ្នែកឬក៏មើលទៅឃើញ 2 ទី4គឺថាហើយស្រាប់តែភ្លាមៗហ្នឹងស្រាប់តែដើរមករួចដោយសារវាខ្សោយបើមិនចឹងទេវាវល់មុខចង់ដួលហើយឬក៏វាបាត់អាលំនឹងគេហៅ coordination ហ្នឹងអាដៃចាប់អីចាប់អីចាប់វាមិនជាប់បាទហើយទី5ហើយលក្ខណៈមួយទៀតគឺថាស្រាប់តែមានឈឺក្បាលភ្លាមៗមិនដាច់ឈឺទេស្រាប់តែពេលហ្នឹងឈឺម៉ាំងមកតែម្ដងនេះជាលក្ខណៈសំខាន់ដែលយើងត្រូវដឹង ហើយការដែលវាឈឺរបៀបហ្នឹងມັນយូរទេបាទប្រហែលជាយ៉ាង5នាទីប៉ុណ្ណឹងក៏វាបាត់ទៅខ្លួនឯងដែរហើយនេះជាប្រមានភាពប្រមានពីព្រោះកាលណាយើងមិនធ្វើអីហើយក្រោយមកនឹងជំងឺនេះនឹងខ្លាយទៅជាជំងឺហើយស្ទះសរសៃឈាមមែនតើគេហៅថា stroke ហ្នឹងមែនតើដែលវាមិនអាចនឹងបកត្រឡប់ថយក្រោយវិញក្នុងរយៈដែលនៅក្នុងជា ភាពតែគេហៅថា TIA ហ្នឹងគឺអាចបកត្រឡប់ថយក្រោយវិញបានប៉ុន្តែដើម្បីឲ្យដឹងថាវាតើវាមកពីអ្វីទើបតទៅឲ្យគ្រូពេទ្យគេពិនិត្យក្នុងពេលហ្នឹងហើយគេពិនិត្យក៏ដោយថាគេទៅហើយថតហើយគូក្បាលឬក៏គេទៅហើយធ្វើតេស្តយ៉ាងដើម្បីឲ្យដឹងថាតើមានស្ទះសរសៃឈាមនៅក្នុងកកររបស់យើង បាទនេះជាលក្ខណៈសំខាន់ដែលយើងទាំងអស់គ្នាត្រូវដឹងហើយពីព្រោះវាអាចជួយជីវិតយើងបានបាទចាសសូមអរគុណច្រើនលោកវិជ្ជបណ្ឌិតចាសសូមជឿចាសបាទមានសួរចាសសូមជឿបាទមានសួរលោកវិជ្ជបណ្ឌិតបាទខ្ញុំចង់សួរមិញពីលំពេញហៅថាមូលហេតុដែលយើងបានចង់ដឹងថាតើវាឲ្យហេតុយ៉ាងដូចម្ដេចដែរដំបូងណៃនេះឥឡូវលោកវិជ្ជបណ្ឌិតបានបកស្រាយមិញទៅខ្ញុំឃើញថាឥឡូវស្ដាប់វាមិនសូវបានសោះតើមូលហេតុដែលដំបូងណៃទៅវាមានឲ
hỏi đó lý tìm mùi hỏi tìm tí tìm trong xua tha tá vì không đẹp tiên là dương đăng thà việc nhân tài nhà tá bếp ai chui không tiêu tư là giá ca và mạng nó đã mấy chui và xài tài nhà sẽ phải chuyển bạc chào xong ạ chào bạn đi dương rồi hả khi thà chăm xong thì dương mà đón chết cứ bà sân chia mình toàn chứ khi chán vì ớt đăng ớt miên rốt sở nhà vậy tầng ngọt mà ớt miên rốt sở nhà vậy tầng ngọt bọn tay vì miên bà sầm năng là ớt miên bờ miên rốt bờ miên mê sở nhà bờ miên bà khi nhóm bàn dễ bà nhấn kẻ ta TIA sở nhà bờ miên cứ ta bê mũi sẽ rạp ta mình đang miên mình đang màu bình án sẽ phải vì sức mục rồi có vì phần này mà chỉ hiểu nâng vì bà mình rủi rồi có mọt vì việt nắng mùi mầm chân tế sắp tới vùng vén xem mà đấy cái ra dừng vén ắt đăng luôn vén pi bay nhiệt tin cho nó hơi tập mà vén nữa dương ắt đăng luôn đấy phần tiền nhẹ đại kề nị dây mùi dương nó kề đằng mầm chân tế sắp tới nị dây tới vì kề sắp bàn dương ắt đăng luôn đấy phần tiền nhẹ đại kề sắp dương kề đẹp thay kề sắp mình bàn đấy mầm chân tế luôn dương nắng dương sắp kề máu khơi kề nị dây nhưng mà đại dương mình vô thay kề nị dây rừng ấy hay tí bấy cái thay cái dương vì mơ vì sáng phân này rồi gặp mình chẳng thế mơ tới khởi pi ăn miên rương ấy sao sao ta mơ ăn khởi tí bốn cái thá dương sao ta đào về mình rồi việc sao chương mà chỉ hiến rồi gặp chương trần sòn cáng bơm chẳng thế dương vơ múc hay bơm chẳng thế dương đầy là bao dương prà tới đôi chi vì chấp vì mình chọp mà tí tám cái thá sao ta chư các ba chậm lại đại bình thọp chư so chư các ba chậm lại chiêng thọm đà ní chia chia sợ rốt chia sanh nhà promien còn tai ca để chư liệm nấng cứ tham mình chú đi và chia phi minh bay minh ấy pram minh nấng tích chiêng mà phải buồn máu tới việc bắt được luôn bia ní chia rốt promien môi sầm khăn na đại dương tới tận đăng pa ca na pi dương đăng hái cứ tai dương tới ao tết kề mớ kề nấng ai chơi rốt mùa hạt khơi, mùa hạt thì sáng cứ tha máu bị cholesterol nâng via bằng cá chi cá mò nơi không sẽ say khu cơ bà bỏ dưỡng, sẽ say cá cò tam cá cò bị bể đông tới khu cơ bà nâng cái thằng carotid artery vì miên cá mò nơi không sẽ say nâng là sa cholesterol vì tràn tế tràn phía tràn tràn tẹt tông nâng ài dụng rồi bỏ dưỡng tẹt tông nâng cholesterol chi tẹt tông nâng sầm phía chiêm rồi bỏ dưỡng hai tràn thằng cá tới chỗ nẹt đèo chuột bờ đại chán nẹt đèo phật sa chán nẹt đèo miên tùng ngôn chán nẹt đèo mình sơn miên tròn là na prán cùng sơn cam miên hạ cả hạt prán phía chán cứ chán tẹt tẹt trong nứng vì miên cơm ăn nước không tơ say cả cò nứng bà sơn chỉ kê group ấy tới kê ai cho rock hơn cái lạnh cơm ăn nứng kê ai ao thắm đam bay bị cho cholesterol đam bay ở chiêm dương cho vào thòm sốp chiêm cho thòm đào vén kê ai lấy thắm aspirin tới vì ai chui cà phê cầm ấy vì chư quan maintenance bà nâng thì mùi hai trăm phú nẹt đã miên chủng ngữ rồi hao cái thằng nẹt đã đua bốc rồi cho hỏi tại quan rồi cho hỏi nâng cái thằng trời từ đó bên phim tầm khăn á không có địa bên tầm bốn rồi hốt đó từ buôn từ bờ mùi màu buôn máu để dẹp pe buôn máu cái thà bởi sân chỉ tới riêng tới mê muốn pe buôn máu bởi sân chỉ kê thoát tới kê khơi thà mình men miên chiêm được lòng cuộc vàng cứ miên mình men tri chiêm bởi sân chỉ rọc tới kê đăng thà vì miên ste sơ sai chiêm đời sa miên co chiêm co được lòng sơ sai cuộc vàng sơ sai để rót tới cuộc vàng nữa kê á chạ tháng năm sầm lấp tùm lý rùm lý thời rùm lý chiêm co năng bàn còn tại trời thưa ai muốn rẻ buôn màu ấy ní ai thưa bàn nơi xã rõ mà đích còn tại xem mình đăng ta nơi sọc mái ta bè dương ai thưa bàn dương bàn rừng bàn thì đặc nhiệm đã bỏ môi máu nâng chương cá chiêm co năng về thông bê về thông bê thằng nam chạy tới cơ vì mình ai chui bán cái trời khi ai chạy do chốt sai luôn cho tới khung sơ sai chiêm nung rồi hốt tới đó cái lạnh rồi sơ sai khu cơ bản hơi kia miên mầm buông kia kia giáng nung kia ai tiên
tiên do chiêm con nên trên bàn nâng cứ thả ai chạm hốt đó của mùi màu dạng dư bộ phát của mùi màu được trên này nó dạp bê buôn bay buôn từ đó của mùi màu nâng cứ thả từ đó bê liếm bơ tháp từ đó bê bê kê ai chú yên bán nâng dạp bê phần nâng mà cần chỉ luôn lưu mong phần nâng cứ thả vì mình ai chui bàn ai miết sạch tìm mình tên đi bàn chà lúc nâng cứ thả sầm khăn đại dương thờ đăng thả bê vì lia vì sầm khăn chà bà trái khi nhóm vì miên bà nhà hàm giáng nâng sọc khoai dương dương đăng mình khi nhóm mình đăng thả ta miên mình tìm bệt khám ai ná đại kì ai thư nâng bàn đi xong bây tên nâng sọc Ảmerik con chân đá bệt ạc miên bệt tăng ổ đây đại thư nâng bàn miền vẹn mùi pi đôi thà nơi để ti con đại khi nhom ru nơi sập ngay nắng miền mệt miền pet mùi pi đại ai thua chẳng bàn pet đại sầm khăn riêng kia cái hà thầm mayo clinic nắng kia đại kia ai thua bàn đôi chân em nhẹ đại chư nơi đôi chân nơi ti con Jacksonville nhẹ đại chư nọ màu pet liêm nắng cái lái pet cái pin đất liêm liêm bà kia đăng thà miền cọ nơi con chiêm cọ nơi con ông sài sài khu ba nó kêu kêu bị chun từ mấy ông lên những kiếm con ông rịa bay màu từ bay từ buồn màu nó khi ta buồn nó mà thà con ông từ đó con ông về nó khi thà ai chun tới kia ai chui bàn bà đừng hái về rồi về về lia về tầm khăn nơi con ông cả để thưa ai cà phê cầm ai coach ai cầm ai viết rồi lui sách khô các bạn bỏ dương mà cha lúc bây giờ mình đất dương miên là bây giờ mình mùi rụt tiệt cha bà anh tình yêu tùa bà xong tình yêu tùa xong tình yêu tùa xong tình yêu tùa lúc mình kiệm đất tăng tình hông các bạn cha xong mình chơi lúc cha nhóm tên nhóm miên cũng mua mua tâm cha nhóm tích là con nhóm đi kia chọc phi thơ mà chông tình hông chọc một râu mình thấy chọc nó ngọt bạc đó thế là do tôi tùm ra phép mỗi ngày sáu tùm ra mà giúp ngày tết tùm ra mà giúp tiết ai chỉ lâm lớn ở đây nhà tập viên này cái tour tập tục hàng phi phép cục mà nó ra từ xe từ bớt oi dân tránh thôi mình viên oi nằm dừng đây thì cái nhưng trong tour lúc bị chậm đặt là ai chậm nữa cho bị trâm trong đường hầm cho tàu cao mới tàu bị mùi hai tay hay của dân khót mới cô có ai cô sáng nó ăn như là như cơ nhật tất bụng thon của mát làm một phê ấy ăn như này tê hay nên là cái hay lầm lăng do tàu nó ăn như oi không phải thế phần thế là về chân tấu từ mưa tấu ọt nhưng khởi ấy tấu cái sản lộc chọc ọt này đẹp trong vinh luôn nhưng toán nhưng như là tạ quạt này hàng ở thoáng là bị một món dân hộ ra chẳng là về để liệt làm tới thử làm ấy không bị đụng chạm đất chui sau đó còn miền hỏi qua tháng năm đẹp ráo ra đâu cục máy đi cả bác nè dạ xong một con trai năm ấy đó là chọc khám trong trong bằng ham cho tập làm nó chúng ta về mau pi bấm mắt bà mắt chúng ta về miên kêu bấm mắt ba mình chẳng thấy về ai tại tàu nâng chiết axit thì không có bè bao nhiêu về láng tại đó lừa trung cái thằng acid reflux ba mình chẳng thấy về ai tại tàu nâng đồng bệnh nó cái thằng pancreatitis ba mình chẳng thấy về tại tàu nâng tập bài không có bè đối với nếu bà sinh chỉ thoát echo từ ớt khơi miền cua chúng cá bị ai cả cua nó bị chèn tập hết bầm chẳng thế chúng cá bị chủng ngư sinh chết cái bị bầm mắt nương ảnh chụp búa cá na để dùng từ mấy nứng cứ thật từ giờ năm đã kê cua bắt chèn bớt mà ao nứng và hai chiếc cái ao tính năm đồng sẽ đẹp tụp axit của máu chèn cái na trời ao lên tham năng tới và sân chia tham năng viên mình chui tới trời từ ao bẹt cái mưa mà đón tiết cái ai chốc lóc không có bẹt năng rồi mưa khai về miền từ bãi miền ấy rồi có cái ai vô chiên từ mưa khai miền lệ không rung pan cái thằng pancreatitis trong bữa tham hay năng rốt ra năng đại sa ra năng cái tầm quan trọng từ chụp phật ra cái là những chụp phật ra tới vì ai chui ấy tập làm ở bên chơi viên chia đại tiếp bên nào chơi bán hay khi nào vậy chơi thua cái bên nào nghĩ từ từ chụp phật ra hay cầm ao từ tu tiên chết khai tràn về cha hay những co chết ai tràn về nâng cơ ai đi chơi bán cha hay những cái bán thợ làm ở bị phía sau bị bảy hà này cả bị khai một nãy chứng ở lục vị bảo lục ai cho từ đập cam vị thì là bao nhiêu đại tiên thợ làm bán bị phía sau tẹt tông chìm muối nâng chìm người liệt làm đi rồi ta hỏi cha cha lục vị cha mà đất tẹt tông chìm muối nâng
អាយុនាងខ្ញុំចង់សួរថារូបយ៉ាងដែលមានប្រសាសន៍ថាតកតងជាមួយនឹងអាយុគឺលើសពី55ឆ្នាំឡើងទៅគឺអាចប្រឈមនឹងបញ្ហាជំងឺនេះចុះជំងឺនេះអាចកើតឡើងទៅលើអ្នកដែលមានអាយុក្រោមនឹងដែរទេលោកចា៎បាទអាចកើតបានអាយុប៉ុណ្ណាក៏អាចកើតបានដែរហើយជួនកាលវាអាយុច្រើននឹងវាច្រើនតែតកតងនឹងសម្ពាធឈាមតកតងនឹង cholesterol តកតងនឹងជំងឺហើយទឹកនោមផ្អែមហើយតែសរសៃរបស់យើងនឹងវារឹងជាងធម្មតានឹងអាយុច្រើនប៉ុន្តែអាយុក្មេងក៏អាចមានជំងឺនឹងដែរដោយសារជួនកាលវាអ្នកខ្លះវាមានកើត cholesterol ខ្ពស់ហើយមានឈាមខ្ពស់តាំងពីអាយុក្មេងឡើងមកចាំ30ឆ្នាំទៅក៏អាចមានដែរហើយបើកាលណាយើងមានលើសសម្ពាធឈាមហើយយើងមិនថែទាំវាទេគឺថាវាអាចវាអាចកើតជំងឺនេះបានប៉ុន្តែអ្នកខ្លះក៏អាចជំងឺមកអាការជំងឺនេះបានក្នុងពេលក្មេងណាពីព្រោះវាមានរលាកសរសៃនៅក្នុងខួរក្បាលគេហៅថា arthritis arthritis នឹងគឺជាជំងឺរលាកម្យ៉ាងដែលអាចធ្វើឲ្យអ្នកដែលកើតអាចធ្វើឲ្យអ្នកនឹងកើតជំងឺនឹងបានហើយម្យ៉ាងទៀតជួនកាលចំពោះក្មេងនឹងវាមានពកសរសៃនៅក្នុងខួរក្បាលគេហៅថា aneurysm aneurysm នឹងគឺសរសៃរបស់យើងនឹងវាពកហើយវាពងពងនៅក្នុងខួរក្បាលហ្នឹងហើយកាលណាវាមានអាពកហ្នឹងទៅវាធ្វើឲ្យជញ្ជាំងសរសៃឈាមហ្នឹងវាឆាប់ធ្លាយបាទហើយឆាប់ធ្លាយគឺថាมันចាំបាច់ទៅលើសម្ពាធឈាមទេវាធ្លាយខ្លួនឯងកាលណាវាធ្លាយខ្លួនឯងហ្នឹងទៅអាគេហៅ aneurysm ហ្នឹងគឺវាអាចឲ្យយើងខ្វះជាតិខ្វះចរន្តឈាមនៅក្នុងខួរក្បាលដូចជាអ្នកដែលចាស់អញ្ចឹងដែរដូច្នេះក្មេងក៏អាចបានកើតបានដែរប៉ុន្តែក្មេងភាគច្រើនច្រើនតែតោងនឹងការធ្លាយសរសៃឈាមដែលគេហៅថា aneurysm បើអញ្ចឹងទេគេអាចតាក់ទងក្នុងការដែលអ្នកនឹងប៉ះគេវាយក្បាលហ្នឹងគេវាយក្បាលទៅវាអាចបែកឈាមនៅក្នុងខួរក្បាលទៅគឺថាវាអាចកើតជំងឺដូចគ្នាអញ្ចឹងដែរមកពីការយើងដួលម៉ូតូឬក៏យើងគេវាយក្បាលកាត់ដបងកាលណាគេយកពនុងមួយវាយចំក្បាលរបស់យើងឬក៏កាលណាយើងលេងបាល់លេងអីទៅវាបាល់ស្ទាត់មកចំក្បាលរបស់យើងចំមុខអញ្ចឹងទៅវាអាចធ្លាយឈាមនៅក្នុងខួរក្បាលគឺថាឈឺដូចគ្នាអញ្ចឹងដែរបាទចាស់លោកវិជ្ជាបណ្ឌិតដោយសារតែពេលវេលារបស់យើងនៅសល់តែ1នាទីទៀតចា៎នេះខ្ញុំមានសំណួរមួយប្រិយមិត្តរបស់យើងសួរតាម Facebook គឺឈ្មោះរៀបជាងគេគាត់សួរថាតើបើសិនជាគាត់ឧស្សាហ៍ឈឺក្បាលមួយជំហៀងតើវាបណ្ដាលមកពីអ្វីដែរទៅលោកគ្រូចា៎បាទនឹងគេហៅថាជំងឺប្រកាំងឬក៏ពាក្យអង់គ្លេសគេហៅថា migraine migraine នេះវាមិនមែនអ្នកណាក៏អាចឈឺបានដែរវាតកតងនឹងសរសៃតើតើសរសៃសរសៃក្នុងខួរក្បាលហ្នឹងឈឺមកជំហៀងហ្នឹងគឺភាគច្រើនឈឺដូចគេចាប់ខ្ទុកតែមកជាងក្បាលទេហើយច្រើនតែមានតកតងនឹងមុននឹងឈឺហ្នឹងច្រើនតែមានបែក7បែកនៅក្នុងភ្នែកវាមានសញ្ញាអ្វីមួយឲ្យយើងដឹងជាមុនហ្នឹងគេហៅថា migraine migraine ហ្នឹងវាអាចមានអ្នកណាដែលឈឺ migraine ហ្នឹងច្រើនតែមានហានិភ័យកើតជំងឺដាច់ជំងឺសរសៃក្បាលនឹងខ្វះឈាមសរសៃក្បាលដែរដូច្នេះអ្នកដែលឈឺ migraine ហ្នឹងត្រូវទៅឲ្យពេទ្យគេមើលcholesterol ជាពិសេសមើល cholesterol ហើយនឹងមើលសម្ពាធឈាមហើយគេមើលពីព្រោះអ្នកហ្នឹងបើសិនជាអាយុច្រើនតែអាចមានហានិភ័យខ្ពស់ក្នុងការកើតជំងឺខ្វះសរសៃខ្វះឈាមក្នុងសរសៃចាសូមអរគុណច្រើនចាសូមអរគុណច្រើនលោកវិជ្ជាបាទតែមានឆ្នាំអ្នកគេអាចឲ្យលេខជួយបានបាទចាសូមអរគុណច្រើនចាថ្ងៃនេះខ្ញុំទៅនឹងនិយាយអំពីវិធីព្យាបាលជំងឺស្ទះសរសៃឈាមក្នុងខួរក្បាលដំបូងខ្ញុំសូមធ្វើសេចក្តីសង្ខេបចំនួន5ចំណុចសិនរួចសូមបកស្រាយឲ្យបានក្បោះក្បាយចំណុចទី1គឺថាយើងត្រូវដឹងថាការជំងឺនេះវាមាន2យ៉ាងគឺថាមួយមកពីស្ទះឈាមមួយទៀតមកពីបែកសរសៃឈាមភាគច្រើនគឺស្ទះឈាមជាង 80% ចំណុចនេះជាចំណុចទី1ការដែលដឹងរបៀបហ្នឹងគឺថាជារបៀបដែលឲ្យយើងដឹងថាធ្វើម៉េចដើម្បីព្យាបាលខុសគ្នាខ្លាំងណាស់បើសិនជាវាស្ទះឈាមហើយបាទហើយម្យ៉ាងទៀតបើសិនជាវាបែកឈាមគឺរបៀប
ព្យាបាលគឺខុសគ្នាទាំងស្រុងចំណុចទី2ហើយដែលយើងត្រូវដឹងក្នុងការព្យាបាលគឺថារយៈពេលដែលអាចជួយសង្គ្រោះបានគឺថាមានខ្លីណាស់មានខ្លីណាស់ហើយបើសិនជាវាកើតមកអំពីស្ទះសរសៃឈាមគឺថាមានឈាមកកនៅក្នុងសរសៃហ្នឹងគឺយើងមានពេលតែ4ម៉ោងទេបាទ4ម៉ោងកន្លះដំបូងដើម្បីអាចប្រើថ្នាំសម្រាប់កម្ចាត់ឈាមកកហ្នឹងបានហើយបើសិនជាគេអាចបើសិនជាឈាមហ្នឹងវានៅក្នុងសរសៃធំសរសៃធំដែលវាមិនអាចនឹងប្រើថ្នាំបានដែលគេត្រូវចាក់ខ្សែលួសចូលដើម្បីដកយកកន្លែងឈាមកកនឹងចេញគឺថាយើងអាចបានធ្វើចាំរយៈធ្វើក្នុងរយៈ6ម៉ោងដំបូងបំផុតដូច្នេះម៉ោងពេលវេលាសំខាន់ណាស់ដែលយើងត្រូវឲ្យទៅដល់ពេទ្យហើយត្រូវពេទ្យហ្នឹងក៏សំខាន់ណាស់ដែលត្រូវដឹងពេលវេលាហ្នឹងដើម្បីប្រើរបៀបព្យាបាលឲ្យទាន់ពេលឲ្យទាន់ពេលវេលាបាទចំណុចទី3គឺថាលក្ខណៈដែលអាមេរិកាំងគេអង់គ្លេសគេហៅថា TIA ឬក៏ Transient Ischemic Attack គឺជាភាពស្ទះឈាមក្នុងមួយរយៈខ្លីមួយរយៈខ្លីគឺថាអ្នកនឹងឈឺដូចជាឈឺការជំងឺខ្វះឈាមសរសៃក្បាលធម្មតាអញ្ចឹងគឺថាអាចស្ពឹកមុខឬក៏វៀចមុខអាចនិយាយមកលលឬក៏អាចធ្វើឲ្យខ្សោមជាងខ្លួនប៉ុន្តែគឺជុំអាការៈនេះវាមានចំនួនពេលតិចទួចគឺថាក្នុងមានតែក្នុងរយៈប្រហែលជាតិចជាង5នាទីទេភាគច្រើនយ៉ាងយូរបំផុត24ម៉ោងឬគឺថាជាលក្ខណៈមួយដែលអាចត្រឡប់មកវិញបាននេះជាលក្ខណៈសំខាន់ណាស់ដែលយើងត្រូវដឹងពីព្រោះថាក្នុងលក្ខណៈនេះជាលក្ខណៈដែលយើងអាចព្យាបាលបានហើយធ្វើឲ្យជា 100% បាទធ្វើជាមិនចាំបាច់ឲ្យអ្នកនឹងខ្លាចទៅជាក្លិនខ្វិនដែលជាប់រហូតមួយជីវិតឬក៏ខ្វិនអស់រយៈពេលជាប់ខែគឺថាអាចការពារកុំឲ្យទៅដល់ឋានៈនឹងបានបើសិនជាយើងយល់អំពី TIA នឹងអំពីភាពស្ទះជាមួយរយៈខ្លីនឹងហើយយើងធ្វើការព្យាបាលភ្លាមភ្លាមកាលណាយើងធ្វើព្យាបាលភ្លាមភ្លាមទៅគឺថាអាចជួយបានឋានំដែលទី4គឺឋានំដែលប្រើសម្រាប់ស្ទះឈាមដែលថោកជាងគេហើយដែលសម្បូរជាងគេហើយដែលអាចរកបានភ្លាមៗគឺអាស្ពីរីនបាទអាស្ពីរីននឹងគឺបើសិនយើងគ្មានឈាមទេប៉ុន្តែត្រូវដឹងច្បាស់ថាវាគ្មានឃ្លីឈាមទេប៉ុន្តែយើងដឹងហើយថាភាគច្រើនគឺថាវាស្ទះកាលណាស្ទះឈាមគឺអាស្ពីរីនអាចជួយបានច្រើនណាស់គឺថាប្រើតែ81មីលីក្រាមឬក៏325មីលីក្រាមក៏បានដែរចាចំណុចទី5ចានេះខ្ញុំសូមបញ្ជាក់សូមទូលោកចាំដែរចានេះខ្ញុំសូមបញ្ជាក់តែគឺថ្នាំអាស្ពីរីនហ្នឹងគឺប្រើបាននៅពេលដែលមានកកសរសៃឈាមមិនស្ទះសរសៃឈាមមិនមែនបែកទេចាបាទត្រូវហើយបាទកន្លែងហ្នឹងដែរនិយាយសំខាន់ត្រូវដឹងថាវាស្ទះឬក៏វាបែកបាទអាស្ពីរីនហ្នឹងគឺប្រើបានតែក្នុងការស្ទះសរសៃឈាមនេះបើសិនជាបែកសរសៃឈាមប្រើអាស្ពីរីនទៅវាធ្ងន់ជាងមុនពីព្រោះការវាធ្វើឲ្យឈាមកាន់តែច្រើនឡើងប៉ុន្តែយើងត្រូវដឹងថាភាគច្រើននៃជំងឺនេះគឺវាស្ទះបាទ 80% ជាងវាស្ទះហើយចំណុចទី5គឺថាដើម្បីកាលណាយើងដឹងចឹងហើយមានវិធីច្រើនយ៉ាងដើម្បីជាវិញកុំឲ្យយើងទៅជាឈឺខ្លាំងមែនទែនកុំឲ្យទៅដល់ខ្វិនដៃហើយខូចដៃមួយជាងឬក៏វិញមុខវិញមាត់ហ្នឹងគឺថាវាមានចំណុចច្រើនដែលយើងអាចជួយបានជាមុនដើម្បីបង្ការកុំឲ្យទៅដល់ឋានៈហ្នឹងគឺថាទី1គឺត្រូវប្រើថ្នាំកុំឲ្យកកឈាមដូចជាថ្នាំអាស្ពីរីនហ្នឹងជាដើមហើយមានថ្នាំយ៉ាងគេហៅថា Plavix ហើយមានថ្នាំច្រើនយ៉ាងទៀតបាទទី2គឺត្រូវផ្នែកប្រើថ្នាំបញ្ចុះកូលេស្តេរ៉ុលគេហៅថា statin ទី3គឺថាត្រូវផ្នែកប្រើថ្នាំដើម្បីធ្វើឲ្យសម្ពាធឈាមយើងឲ្យមកជាធម្មតាវិញឲ្យចុះកុំឲ្យវាឡើងហើយទី4គឺថាត្រូវប្រយ័ត្នមកហូបអាហារគេដូចជាតមជាតិប្រៃគឺជាតិខ្លាញ់ហើយទទួលទានមិនឲ្យផ្លែឈើឲ្យបានច្រើនបន្លែផ្លែឈើបានច្រើនគ្រាប់ធញ្ញជាតិបានច្រើនហាត់ប្រាណនិងជប់បរិយចំណុចទី5
ចំណុចទី5គឺថាក្នុងលក្ខណៈជាមួយគ្នានេះអ្នកដែលមានភាពស្ទះឈាមរយៈមួយរយៈខ្លីហ្នឹងបើគេអាចរកទៅគេឃើញថាវាមានកមរនៅក្នុងសរសៃឈាមកកគេហៅថា carotid artery បើសិនជាកមរហ្នឹងគេរកឃើញហើយឃើញថាវាស្ទះខ្លាំងឬថាលើសជាង 80% ហើយអ្នកហ្នឹងមានរោគសញ្ញាដែលបញ្ជាក់ថានឹងជិតដល់ពេលហើយខូចមែនជិតដល់ពេលមែនតើហើយគឺថាគេអាចវាកាត់គេអាចវាកាត់គេសរសៃកហ្នឹងគេអាចដកយកគេកមរហ្នឹងចេញលៀងវាចេញទៅវាអាចជាមកធម្មតាវិញនេះជាចំណុចសំខាន់ដែលយើងត្រូវដឹងហើយមុននឹងយើងពិភាក្សាដោយក្បោះក្បាយបាទចាសសូមអរគុណចំនួនខ្ញុំនឹងទទួលសំណួរបាទចាសសូមអរគុណច្រើនលោកវិជ្ជាបណ្ឌិតចាសដោយលោកវិជ្ជាបណ្ឌិតបានជម្រាបជូនអ្វីមិញការបើសិនជាមានអាការៈជំងឺនេះគឺត្រូវទៅមន្ទីរពេទ្យដើម្បីឆាប់ទទួលការព្យាបាលហើយលោកវិជ្ជាបណ្ឌិតក៏ត្រូវតែដឹងចាសទីថាត្រូវព្យាបាលអ្នកជំងឺនេះជាបន្តចាសមានព័ត៌មានមួយតាក់ទងជាមួយនឹងជំងឺស្ទះសរសៃឈាមនេះដែលជារបាយការណ៍មួយចេញដោយសាកលវិទ្យាល័យ California ហ្នឹងគឺមានវិជ្ជាបណ្ឌិតមួយគាត់បានលើកឡើងថាប្រសិនបើអ្នកជំងឺហ្នឹងគឺមានកកសរសៃឈាមក្នុងខួរក្បាលហ្នឹងហើយបើសិនជាចាក់មជ្ឈលញែកចូលសរសៃឈាមហ្នឹងបើប្រើរយៈពេលតែ3ម៉ោងដូច្នេះអ្នកជំងឺនឹងគឺមានឱកាសរស់រានមានជីវិតនឹងដល់ទៅ 65% តែបើសិនជាការចាក់មជ្ឈុលចូលនឹងត្រូវប្រើរយៈពេលដល់ទៅ8ម៉ោងនោះអ្នកជំងឺនឹងមានលទ្ធភាពរស់បានតែ 45% តែប៉ុណ្ណោះចាដូច្នេះដោយដែរលោកដុកទ័រជំរាបជូនអំបញ្ញមិញចាត្រូវតែទៅដើម្បីព្យាបាលជាបន្តចាលោកវិជ្ជាបណ្ឌិតអីសារតែឥឡូវនេះយើងមានប្រិយមិត្តរបស់យើងមួយរូបលោកកំពុងតែនៅលើប្រព័ន្ធទូរស័ព្ទហើយចាស់គឺលោកវិសាលមកពីខាងខេត្តកំពង់ចាមចាស់សូមជម្រាបសួរលោកវិសាលសូមជួយលោកវិសាលជម្រាបសួរដល់ឯកណាជម្រាបសួរដល់លោកវិចិត្រមន្តតាំងគេហុងហុងខាងជួបលោកវិចិត្រមន្តយូរហើយខ្ញុំចង់សួរទៅកាន់លោកវិចិត្រមន្តថាចារឿងបញ្ហាជំងឺលើសៃឈាមហ្នឹងតាមលោកមន្តលើកឡើងគឺខ្ញុំឃើញថាវាមានលក្ខណៈបច្ចេកទេសគឺខ្ពង់ខ្ពស់មែនប៉ុន្តែសម្រាប់ប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាដូចក្រីក្រអញ្ចឹងទៅដល់កាលណាមើលលក្ខណៈព្យាបាលវាចាក់ព័ន្ធទៅនឹងបញ្ហាថវិកាលុយកាក់អញ្ចឹងណាអញ្ចឹងខ្ញុំចង់សួរលោកគ្រូថាតើជំងឺលើសរសៃឈាមហ្នឹងបើសិនជាយើងសង្គ្រោះមិនទាន់តើវាអាចបាត់បង់អាយុជីវិតដែរឬទេហ្នឹងទី1ទី2បើសិនជាជំងឺនឹងកើតឡើងតើវាមានប្រស័យទាក់ទងទៅលើការហូបចំណីអាហារសាច់អីដែលជាកត្តាជាតិគីមីដែរអត់ដែលអាចនឹងប៉ះពាល់ដល់សរសៃឈាមនឹងដែរឬទេហ្នឹងខ្ញុំចង់សួរកាន់លោកវិជ្ជាបណ្ឌិតណាព្រោះថាបើជាប្រត់ក្រីក្រគឺបើសិនជាកើតជំងឺលោកវិជ្ជាបណ្ឌិតលើកឡើងអញ្ចឹងប្រហែលជាប្រហែលនៅស្រុកខ្មែរប្រហែលជាអាចនឹងស្លាប់ទៅព្រោះថាទី1នៅពេលស្រុកខ្មែរត្រូវការតែលុយណាអត់មានការសង្គ្រោះដូចជាលក្ខណៈដោយមានយកកម្រៃអត់មានណាតែម្ដងណាតែខ្ញុំសូមជួលលោកចាំទៅនឹងអរគុណបាទចាសសូមអរគុណបាទយើងត្រូវដឹងថាជំងឺនេះជាជំងឺធ្ងន់បាទជំងឺធ្ងន់ណាវាអាចស្លាប់បានហើយនឹងហើយបើខ្មែរយើងច្រើនតែនាំគ្នាហៅថាខ្យល់កគឺថាហើយឬក៏ជួនកាលយើងច្រឡំថាដើរដួលទៅបែកក្បាលមិនមែនទេបាទការដែលដួលហ្នឹងមិនមែនស្លាប់ហ្នឹងមិនមែនបែកក្បាលទេគឺថាការដែលដួលហ្នឹងមកអំពីវាខ្វះសរសៃខ្វះឈាមហ្នឹងពេលដែលខ្វះឈាមភ្លាមហ្នឹងភាគច្រើនច្រើនតែមានឈាមកកដែលវាស្ទះវាដោយសារមានរឿងអ្វីមួយធ្វើឲ្យឈាមកកហ្នឹងចេញភ្លាមមកវាអស់សរសៃអស់ជាតិឈាមចូលក្នុងក្បាលភ្លាមមកមនុស្សហ្នឹងដួលពេលដួលហ្នឹងទៅក៏យើងច្រឡំថាគាត់ដួលបែកក្បាលប៉ុន្តែមិនមែនអញ្ចឹងទេគឺថាគាត់ដួលដោយសារខ្វះអុកស៊ីហ្សែនទៅក្នុងខួរក្បាលហើយបើសិនជាសរសៃឈាមហ្នឹងវាធំហើយយើងព្យាបាលមិនទាន់គឺថាអាចស្លាប់បានបើមិនស្លាប់ទេបើវានៅសល់អាចរស់ហ្នឹងវាអាចទៅជាខ្វិនមួយជាហៀងខ្លួនហើយអាចធ្វើឲ្យនិយាយមិនកើតអាចឲ្យលេបបាយមិនកើតនេះជាលទ្ធផលនៃជំងឺនឹងបើមិនស្លាប់ទេគឺថាអាចមានបញ្ហាស្លាប់មួយជាងខ្លួនហើយការដែលយើងធ្វើមិននៅស្រុកណាក៏ដោយបើសិនជាយើងមានរបៀបយ៉ាងណាគឺថាត្រូវនាំអ្នកជំងឺនឹងទៅដល់ឲ្យទៅដល់ពេទ្យ
để cái ai mới bàn chia Arkansas này trong khai dương vì mình toàn miền tết crop corn sầm rập chia ba chừng người nắng miền tập tết thom thom khá nên sầm bây giờ tì còn không bình nắng có phải chia mình sợ chia miền đá miền phải chia miền tập mùi tì bằng nắng đấy khi mình đang sáu thế sầm tô nhờ bạn đã kiếm đăng thanh ở đôi chân ở pet mình tì pet cao mát và hai chia miền miền crop pet bị sét đã kì thay kì ai chia ba chừng người đồng bàn để phơi giang ná cái thà trời ơi đặc nhà chúng người nâng từ đó về nâng nông nghiệp về buôn máu buôn từ của mùi máu từ bồn nâng để dân gì đó cái là mà sau gì dân từ là hát cái thà vì cả ai luôn nâng về miền trán vận tải cái nào từ dứt nước pi bầm bảy máu nâng tới cái thà cả để luôn nâng và sau gì thun men tên cả để luôn cứ cả để máu chỉ phết thò mà đào với những cái thà bị cho lãng cứ cả để cho tới bà lúc này cà phê mong để tới đó về nó chỉ về tầm khăn chấm búa riêng aha nó mình men tới trong năng chiết cái mi tận phần năng thì cứ tham về tới trong năng lệ khả năng chia ra năng cứ tới trong năng bar chiết trái chia ra năng thời với chia riêng cả mọi chiết trái chia ra hai năng chiết khăn để nòm ở lang cholesterol nó không chiếm lúc này aha bởi sao thì dương tu tiên mà hộp aha khám ai bộ ràng dương sốt mẹn tên nó vì chẳng thể chỉ chú ý bố hạt ở ấy bố thà mà hộp bó khám ai dương phất bạc gót tùm niên rộng rộng bó khám ai dương nâng chia mà hộp là ô bố nó khăn nâng vì miên sất tài bà lái vì miên sất tài trái hay mình sơ miên khăn hay miên chiết tâm chiết mà tê chiết ấy nâng tuần trái bị chia sẻ cái tham miên chiết để bật lại cho ra hơi năng chiết trái cho ra mình sang miên chiết khăn như chia mà hộp là o cá đại dương mà hộp nó cứ thật để khăn nó cứ vì thôn chỉ kê khăn hay năng mà hộp lại mở cho ra hay năng khăn cho ra nó cứ vì thôn chỉ kê mở bị pro với thua ở trong tiệt chiêm bị lang hay những năng tha mua là hết nơi cả để cả tìm người này cứ mau pi xem biết chiêm làng tí pí cứ tha mau âm pi không chạy trong mà hôm nắng đại miền khăn chán cứ miền chiết cholesterol chán hay tí bấy cứ tha thời đăng mua chiết chấm lẽ cả đã thưa ơi bằng cao hơn hai chúng người nít thời thay nẹt đại ca chúng người từng nông tam để cho nên chiết score có mình lọ đây mà chiết score chán có mình lọ đấy nít kia mà hộp đại ca đại dương thái toam chưa được mà hộp dương ở trầm trời hai bữa sinh ở dương sau đang tham quan ở dương ca chúng người trong phần mà nắng chỉ sẽ chúng người lên chấm biệt chiêm dương trời thưa lệch nam ở chọp là hốt dương mình men lệch nam mà đong cho mọi người dân chốt đấy cái ta cái này dân chơi chuẩn bị làm chuẩn bị chiếm cứ chia chừng ngứ chờ trăm mối chia vứt rồi lấy năm là hết chừng ngứ tí tí đại dương rồi thay toán cứ thay chừng ngứ cả tức nốt bàn đang chia chừng ngứ mối thun đại ai vừa ở cả chừng ngứ nâng đại xa thà chừng ngứ tức nốt bàn đang biết vừa ở sai chiêm dương nâng vừa rắn hay vừa chặt miền cơ bò này khăn ông nâng hay chẳng thể tệ tông thưa ai cơ liên bao dương mình đào mình trầm trở cơ liên cơ nào cơ liên dương đào mình trầm trở vì chẳng thể thưa ai xâm biệt chiếm làng cơ phụ chẳng vì miền lẹ khăn chẳng giang nè để thằng tập nông phải nâng vì thưa ai và ai miền hà này phê làng cơ phụ nông cá cá chừng như thế bạn. Giờ bị phía xa cá bị khai muốn nó lùi chạy mất đất của bạn lực lạc chung người lừa chiêm hai bạn bàn từ phía bà ở bàn thầm rơi chỉ biết xe này không bắt tay cầm chiêm bao dương đàm đón nữa cứ quạt bởi châu mộc chỉ mùi nâng cá chung người sửa sai chiêm không khu của bạn này chả hay có đôi chị nẹ chủ bà rầy phòng đài chả để chứ này nước khiếm chọc xua thà ta ta chung người nếp hệ trang cá từ lơ mà nụ pro rơi cô mà nụ sửa đá chả đâu bây giờ mình đến smart khnhi đe ban vi mun ban phi chran chran da kat te lue manuh phrao chran chieng ban cha luk vyam dat dai sa ai lai ni jeung mien prayamat me rup tiet keu luk toy da luk mok pi khang khat udom mien chai cha som chomriep suor luk toy
បាទជំរាបសួរអ្នកស្រីពេជ្រចិន្តាផងនិងជំរាបសួរលោកវិក្មិននិងក្រុមគរុវិយោចាសូមជួយសំណួរខ្ញុំមានសួរថាលោកចាប់ដឹងថាខ្ញុំជឿនៅឈ្មោះក្បាលជាហូបស្រានទីទួលនេះឈ្មោះក្បាលថ្ងៃទីថ្ងៃសួរថាប៉ះពាល់ស្ទះដេញសៃឈាមយ៉ាងណាមួយទៀតព្រោះថាជំងឺដេញស្ទះសៃឈាមហ្នឹងកើតពីអាយុកាលប្រមាណដូចថា10ឆ្នាំឬ50ឆ្នាំឡើងទៅបង្កើតឬកើតពីក្មេងមកលោកមានប៉ុណ្ណឹងអរគុណជំរាបលាចាសជំរាបលាចាការដែលឈឺក្បាលទូទៅធម្មតាវាជាក្បាលខ្លួនឯងហ្នឹងមិនអាមិនភិតច្រើនមិនធ្វើឲ្យការជំងឺហ្នឹងទេប៉ុន្តែបើសិនជាមានឈឺក្បាលម្យ៉ាងគេហៅថា migraine ជំងឺប្រកាំងគឺថាឈឺមកជាហៀមក្បាលឈឺខ្លាំងមែនទែនអាហ្នឹងគឺកាលណាមានអ្នកដែលការជំងឺហ្នឹងច្រើនតែមានហានិភ័យខ្ពស់ក្នុងការដែលកើតជំងឺស្ទះសរសៃឈាមហ្នឹងប៉ុន្តែបើសិនជាយើងមិនដែលឈឺក្បាលសោះស្រាប់តែថ្ងៃមួយយើងឈឺក្បាលពឹងតាំងភ្លាមភ្លាមតែម្ដងហើយឈឺក្បាលខ្លាំងមែនទែនតែម្ដងនឹងជាអាចជាសញ្ញាមួយរោគសញ្ញាមួយដែលថាយើងអាចប្រហែលជាអាចមានកើតជំងឺនឹងបានជំងឺនឹងដោយសារជួនកាលមកពីពេលនោះចំពីឈាមវាឡើងខ្លាំងមែនទែនឬក៏បើមិនចឹងទេវាមានបែកសរសៃឈាមនៅក្នុងខួរក្បាលដូច្នេះកាលណាខួរឈឺក្បាលខ្លាំងខុសធម្មតានឹងត្រូវប្រញាប់ទៅឲ្យពេទ្យគេមើលខ្លាចវាមានតកតងនឹងជំងឺហ្នឹងខ្លាចជាពិសេសគឺយើងខ្លាចការដែលបែកសរសៃឈាមនៅក្នុងខួរក្បាលកាលណាបែកសរសៃឈាមនៅក្នុងខួរក្បាលគឺគ្រោះថ្នាក់ធ្ងន់ណាស់គឺថាអាចស្លាប់ភ្លាមភ្លាមបាននឹងគឺថាបើសិនជាឈឺក្បាលខ្លាំងលើសខុសពីធម្មតាចំពោះអាយុគឺថាភាគច្រើនជាអាយុលើសពី50ឆ្នាំទៅបានជាភាគច្រើនបានជាមានប៉ុន្តែអាចកើតនៅអ្នកដែលក្មេងៗបានក្មេង20 30ឆ្នាំក៏អាចមានបានដែរប៉ុន្តែមានមិនមែនមូលហេតុមិនមែនដូចគ្នាទេការដែលកើតនៅពួកក្មេងៗគឺថាភាគច្រើនមិនមែនតកតងដោយសារលើសរសៃលើសម្ពាធឈាមឬក៏ដោយសារជំងឺកាត់ជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃទេគឺថាដោយសារការបែកធ្លាយសរសៃឈាមនៅក្នុងខួរក្បាលសរសៃឈាមជាពិសេសគឺថាសរសៃគេហៅថា aneurysm aneurysm ហ្នឹងគឺថាក្នុងសរសៃឈាមយើងកើតមកវាមានពកសរសៃឈាមនៅក្នុងខួរក្បាលយើងកាលណាវាមានពកអីអញ្ចឹងកែអញ្ចឹងនៃសរសៃឈាមដែលពកនឹងដូចយើងផ្លុំបឡុងអញ្ចឹងអញ្ចឹងរបស់សរសៃឈាមនឹងកាលណាវាពកអញ្ចឹងវាស្ដើងវាស្ដើងវាអាចធ្លាយបានការដែលធ្លាយនឹងគឺថាវាអាចចេញឈាមនៅក្នុងខួរក្បាលយើងវាអាចបង្កើតឲ្យទៅជាជំងឺស្ទះសរសៃឈាមក្នុងខួរក្បាលហើយនេះហើយជាច្រើនដែលស្លាប់នៅក្នុងអ្នកដែលក្មេងៗឬក៏បើមិនស្លាប់ទេក៏អ្នកនឹងទៅជាងាប់មួយជាហៀងខ្លួនលើកដៃលើកជើងរួចបើអញ្ចឹងទីនិយាយមិនចេញហើយពាក្យការជំងឺហ្នឹងបើសិនជាយើងមានសំណាងទៅពេទ្យតន់គេអាចព្យាបាលបានដែរគឺថាគេអាចវះកាត់ឬក៏អាចបញ្ចូលក្នុងសរសៃឈាមហ្នឹងគេអាចបញ្ចូលបំពងដូចជាសបុកដែកម្យ៉ាងហ្នឹងគេរុញចូលទៅគេទប់ឈាមហ្នឹងកុំឲ្យធ្លាយបានគេអាចមើលបាននៅក្នុងសារ៉ាមេកបើសិនជាគេទៅទាន់ពេលវេលាហើយបើសិនជាអ្នកហ្នឹងមិនស្លាប់ទេបើសិនជាទៅជាខ្សោយមកជាងខ្លួនការដែលហាត់ប្រានការដែលយើងធ្វើហាត់ប្រានដើម្បីឲ្យមានកម្លាំងសាច់ដុំត្រឡប់មកវិញគឺថាអាចជួយឲ្យដើរបានមកវិញបានបាទនឹងគឺអាចក្នុងរបៀបព្យាបាលអាចធ្វើអញ្ចឹងបានបាទចាបន្ទាប់ពីព្យាបាលហើយថាតើអ្នកជំងឺនឹងអាចត្រឡប់មកសភាពដើមវិញបានដែរទេលោកទៅវិជ្ជាបណ្ឌិតចាបើសិនជាយើងបើសិនអានឹងទៅតាមការដែលខូចខាននៅក្នុងខួរក្បាលរបស់យើងបើសិនជាខូចក្បាលខូចនឹងវាតិចតួចហើយបើសិនជាយើងសូវពេទ្យហើយទាន់ពេលវេលាគឺអាចហាត់ត្រឡប់មកវិញអាចត្រឡប់មកវិញជាបានដោយធម្មតាអញ្ចឹងអ្នកខ្លះប្រើពេលខ្លីដូចថា
ហើយពីរបីអាទិត្យយើងប៉ុន្តែអ្នកខ្លះក្រៅពេលរាប់ខែរាប់ឆ្នាំទៅក៏មានដែរហើយអាចត្រឡប់មកវិញបានមួយរយភាគរយជាធម្មតាគេអាចដើរវិញបានធម្មតាអាចរត់មកវិញបានធម្មតាហើយប៉ុន្តែអ្នកមានចំនួនខ្លះគេថាមិនអាចបានត្រឡប់មកវិញបើសិនជាខួរក្បាលនឹងវាខូចខ្លាំងពេក គឺថាมันអាចបានត្រឡប់មកវិញ100%ទេគ្រាន់តែអាចអង្គុយបានអាចលើកដៃលើកជើងអីបន្តិចជួយបានប៉ុន្តែมันអាចបានជាធម្មតាវិញដោយការដែលមិនទាន់ឈឺទេបាទចាសូមអរគុណលោកវិជ្ជាមិត្តចុះបើប្រសិនបើអ្នកជំងឺនឹងយើងនៅសល់ពីនាទីទៀតចាលោកវិជ្ជាមិត្តបើសិនជាអ្នកជំងឺនឹងគាត់ធ្លាប់មានជំងឺស្ទះសរសៃឈាមនឹងហើយហើយព្យាបាលរួចហើយថាតើគាត់មានអាចមានលទ្ធភាពនឹងមានជំងឺនេះម្ដងទៀតដែរឬទេលោកវិជ្ជាមិត្តចា បាទគាត់អាចមានជំងឺអាចឡាទភាពនឹងឈឺត្រឡប់មកវិញដូច្នេះអ្នកដែលធ្លាប់ឈឺនឹងគឺសំខាន់ណាស់ដែលអ្នកនឹងត្រូវការព្យាបាលខ្លួនឲ្យបានម៉ត់ចត់ព្យាបាលខ្លួនឲ្យម៉ត់ចត់បើសិនជាយើងលើសសម្ពាធឈាមយើងត្រូវធ្វើយ៉ាងណាឲ្យសម្ពាធឈាមយើងនឹងវាត្រឡប់មកធម្មតាវិញហើយបើយើង មានជំងឺទឹកនោមផ្អែមគឺថាយើងត្រូវធ្វើឲ្យឈាមយើងស្ករបស់យើងនឹងវាចុះត្រឡប់មកវិញហើយយើងត្រូវកដូរផ្លាស់ប្ដូរការរស់នៅរបស់យើងផ្លាស់ប្ដូរជាពិសេសគឺផ្លាស់ប្ដូររបៀបមហូបអាហារដោយទទួលទានមហូបដែលមិនសូវមានជាតិអំប្រៃច្រើនពេកហើយនឹងមហូបដែលមិនសូវមានជាតិខ្លាញ់ត្រូវទទួលទានបន្លែផ្លែឈើឲ្យបានច្រើន ហើយនឹងត្រកប់ធនជាតិឲ្យបានច្រើនហើយជាពិសេសត្រូវឈប់ជក់បរិយឈប់ជក់បរិយហើយត្រូវធ្វើការហាត់ប្រាណឲ្យបានទៀងទាត់បាទការហាត់ប្រាណនេះគឺជួយខ្លាំងណាស់ហើយត្រូវដឹងថាអ្នកដែលធ្លាប់ឈឺរួចហើយគឺថាមានហានិភ័យខ្ពស់ណាស់ដែលត្រូវរើត្រឡប់មកវិញបើមិនយើងមិនថែទាំខ្លួនទេគឺថាវាសឹងតែ 100%នឹងត្រឡប់មកវិញក្នុងរយៈពេលខាងមុខខ្លីជិតឬក៏ឆ្ងាយនឹងត្រឡប់មកវិញចាសូមអរគុណច្រើនលោកវិជ្ជាមិត្តដែលបានតែយើងអស់ពេលតែត្រឹមនេះទៅហើយ